Thank you.
ខ្លែងកាប់ហើយបន្តិចយើងបោះដាក់យើងប្រៃគ្លីបទៅតាមពពកពពកឯងនេះវាមានដែរចាប់ព្រឹកបានជួយទៅបានទៅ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 ទ
Mà mơ hào giặt thọt tiết nữa. Thank you.